លីងកូនស្វាពេលមានគ្រោះថ្នាក់សាលាកំជួយគេយ៉ាងតាមពេលវេលាមិនយូរប្រហែលសាលានោះក៏ជូនគេមកដល់វិហារមួយយីទីនេះជាកន្លែងណាទៅនោះកូនស្វាចុះទៅលើខ្នងលីងទើបដឹងថាជើងរបស់ខ្លួនឯងត្រូវរបួសប៉ុន្តែមិនអីទេលីងទើបជាអ្នកជួយដល់គេទៅមុខរើទៅមុខទៅមុខទៅខាងមុខនោះហ៎នឹងហើយនឹងហើយមែនមិនជូនមិនជូនអីយ៉ាជូនជូនលើសាក់លៀមមិនដឹងជាយ៉ាងម៉េចទៅខាងទៅជាសាក់លៀមជូនទៅដល់ខាងអ្នកមីអាយជាអ្នកនាំគុតស្វាមកម្នាក់បឺតទេវតាជួយបង្ខំខ្ញុំផងស្វាមកស្វាមកអីគេអីទៅល្អមែនមែនលោកគ្រូកូនស្វានេះគួរឲ្យស្រឡាញ់ណាស់យកវាទៅដាក់ក្នុងទ្រុងទៅល្អណាស់មិនត្រូវធ្វើអញ្ចឹងទេលោកគ្រូកូនស្វានេះអត់ចេះនិយាយទេវាប្រហែលជាបិសាចហើយខ្ញុំមិនមែនមិនមែនជាបិសាចទេខ្លាំងខ្លាំងណាស់ទេបដាចង់ទៅជួយអីឲ្យវាញ៉ាំទៅយកស្អីមកឲ្យគេញ៉ាំទៅខ្ញុំម្នាក់ក៏គ្នាដែរអេបាទបាទនៅស្ងៀមសិនអាកូនស្វាអាយចង់រៀនសិល្បៈជាមួយនេះតើឈ្មោះអីដែរគ្មានឈ្មោះគ្មានតកល់គ្រាន់តែសត្វស្បោមួយប៉ុណ្ណោះអញ្ចឹងឪពុកម្ដាយឯងនៅស្រុកណាដែរគ្មានឪពុកគ្មានម្ដាយគ្មានឪពុកគ្មានម្ដាយអញ្ចឹងឯងចេះពីថ្មមែនទេមែនណាយមែនណាយអូអញ្ចឹងយើងមិនអាចបង្ហាត់សិល្បៈជាតិឲ្យឯងបាននេះយើងធ្លាប់ស្បត់នៅចំពោះមុខលោកគ្រូយ៉ាងថាយើងមិនអាចបង្ហាត់យល់សិលដល់មនុស្សព្រះផ្ដាស់ទេណែសិស្សដែលនៅទីនេះណាឪពុកម្ដាយរបស់គេសុទ្ធតែជាទេវតាឯងទៅវិញណាហាអត់ទេលោកគ្រូជួយបង្ហាត់ខ្ញុំផងជួយបង្ហាត់ខ្ញុំផងយើងប្រាប់ឲ្យយើងបង្ហាត់ឯងបាននេះលោកគ្រូជួយបង្ហាត់ខ្ញុំផងពួកឯងនាំវាចិត្តលោកគ្រូឆាប់ឡើងលោកគ្រូជួយបង្ហាត់ខ្ញុំផងឆាប់ឡើងលោកគ្រូអត់ទេលោកគ្រូអត់ទេលោកគ្រូស្វាបាទបាទណែពួកឯងនាំខ្ញុំគេវិញកូនរួមវិញហើយអាកូនស្វាអើយតាមរត់ទេវតាមិនមែនជាការងាយទេតែគេប្រកាន់នឹងវាជាកូនស្វាដុះពីដុំថ្មក៏មិនដេញវាចេញពីសាលាក្រំមេឃលើដីតើតរត់ទេវតាឯណាឃើញទៅតើកូនស្វានៅអស់សង្ឃឹមយ៉ាងណាកុំនាំគ្នាទៅដាលេងអីបើសិនជាលោកគ្រូដឹងប្រកាសជាវាវត់ធំហើយបើហ៊ានទៅដាលេងប្រយ័ត្នលោកគ្រូវាយណាអូដែលសាតានាងទៅខ្ញុំដល់ស្នែងពីខ្ញុំក៏ទៅវាយនាងទៅតែប្រេងស្នែងខ្ញុំក៏ចេះយកស្នែងខ្ញុំធ្វើនេះឯងដែរ
្នុងការតស៊ូរបស់កូនស្វាទីបំផុតគឺក៏របានកន្លែងស្នាក់នៅរបស់គេបានក៏ប៉ុន្តែកូនទេវតាទាំងអស់នេះតើអាចបង្ហាត់អ្វីដល់គេបានទេបានហើយនេះគឺជាពេលលោកមិនតបឈិញហ្វុងហើយគឺជាជ្រូកនៅពេលខាងមុខក្រោយពេលដែលបានជួបឆាងអឺគេក៏ស្រឡាញ់នឹងភ្លាមប៉ុន្តែស្រឡាញ់គេធ្វើឲ្យគេមិនកើតហើយនេះហើយខ្លួនឯងដេកមិនលក់ស៊ីមិនឆ្ងាញ់ស្នេហាពិតជាឈឺក្បាលមែនទីបំផុតគេក៏តាំងចិត្តដើម្បីជួបឆាងអឺនិយាយអំពីស្នាមចិត្តគេចំពោះនាងម្ដងនេះត្រូវតែប្រថុយហើយអាយ៉ាអោះគឺនាងទេសុំទោសចាំជម្រើនាងមិនបាច់ទេមិនបាច់ទេមិនបាច់ទេខ្ញុំជួយរើសុំទោសខ្ញុំគ្មានចេតនាទេសុខពេកទោសខ្ញុំគ្មានចេតនាទេតែខ្ញុំទៅមិនមែនទេនាងស្ដាប់ខ្ញុំនិយាយសិនខ្ញុំយកផ្លែសដាទៅថ្វាយព្រះមេខ្ញុំលាអេឆាងអឺកាប់ពេលពេលដែលខ្ញុំឃើញនាងលើដំបងខ្ញុំស្រឡាញ់នាងភ្លាមខ្ញុំកេងក៏មិនលក់ញ៉ាំក៏មិនបានអង្គុយក៏មិនសុខចេះចុះយប់នេះនាងមកជួបខ្ញុំទៅខ្ញុំមានការច្រើនណាស់ចង់និយាយជាមួយនាងនាងស្ដាប់ខ្ញុំនិយាយសិនទៅឆាងអឺលេខដៃខ្ញុំទៅនិយាយសិនទៅឆាងអឺខ្ញុំមានការច្រើនណាស់និយាយជាមួយនាងឆាងអឺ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 ស្ដាប់ខ្ញុំសិនឆាងអឺឆាងអឺឡើយមិនដឹងជាងផងបំណងល្អរបស់លោកខ្ញុំសូមអរគុណណាស់លីសិនណាស់តាយើងចាយបងតាគេថាស្នេហាពិតជាធ្វើបាបមនុស្សលោកមែនខំស្រឡាញ់គេតែមិនអាចនិយាយជាមួយគេបានអូនឆាំងអីហេតុអីក៏អូនដាច់ចិត្តម្ល៉េះហេតុអីបានជានាងមិនព្រមទុកពេលឲ្យខ្ញុំសោះបើសិនជាបងមិនបានជួបអូនទេបងប្រហែលជាស្លាប់ដោយសារនឹកអូនហើយលោកបន្តឈិនហ្វុងពិតជាមានការពិបាកចិត្តដោយសារតែស្រឡាញ់ឆាងអឺក្នុងពេលនោះគេស្រាប់តែនឹកឃើញថាបើសិនជាមិនអាចស្រឡាញ់នឹងបានក្រាន់តែមើលនេះមកផ្លែក៏អស់ចិត្តដែរនៅក្នុងសភាពវិញម្បន់លោកបន្តឈិនហ្វុងក៏នឹកឃើញលួចមើលឆាងអឺតែម្ដងជប់ស្មានីហើយនាងតានឹងនេះជាពេលពាក់កណ្ដាលទេនាងប្រហែលជាទៅជប់ខ្ញុំទៅដឹងនាងព្រមជប់ខ្ញុំហើយឆាអឺបងទៅហើយឆាអឺអូនចាប់បងផងឆាអឺយើងទៅជប់នាងអញ្ចឹងដូចជាមិនសមសោះគួរតែមានការគួរសមបន្តិចអញ្ចឹងមានតែដូរសម្លៀកបំពាក់ហ៎ពិតជាសង្ហាមែនអ
ូកាងឯងនឹងដើមស្នេហាពីយើងលោកមិនតោះឯងជួយមកដល់ពីកាពេលដែលខ្ញុំឮសូរក្នុងបន្ទប់មានសម្លេងចម្លែកខ្ញុំក៏ចូលមកបើអញ្ចឹងឯងស្ដាប់ឮអស់ហើយមែនទេលោកមិនតោះខ្ញុំគ្មានចេតនាទេលោកកុំបារម្ភអីខ្ញុំអត់ប្រាប់ណាទេចេញទៅវិញលោកមិនតោះខ្ញុំមានជោគបាយមួយអាចធ្វើធានអឺវិលមករកលោកវិញនិយាយស្អីហ្នឹងអឺស្រីស្អាតឆ្លាញ់តអ្នកខ្លះហានប៉ុណ្ណោះហេតុអីក៏នាងមិនចាប់អារម្មណ៍លើលោកមិនតោះពីព្រោះអូកាំងគឺជាអ្នកជួយនាងហេតុនេះនាងមិនបំភ្លេចគុណគេទេតែបើនិយាយពីទេពកោសងនិយាយពីរូបរាងវិញគេមិនឈ្នះលោកមិនតបដាច់ខាតពួកវាកំពុងស្រឡាញ់គ្នាទៅហើយនិយាយបានការស្អីទៅបើថ្ងៃដែលជួយធានអឺមិនមែនជាអូកាំងគឺជាលោកមិនតបវិញនោះខ្ញុំជឿថានាងប្រកាសជាស្រឡាញ់លោកមិនតបគ្មានបានការទេនេះជាការពិតការយ៉ាងម៉េចទៅខ្ញុំឮថាទេវតានៅឋានលើគឺជាអ្នកកាន់កាប់ពេលវេលានៅឋានលើឲ្យតែលោកមិនតបធ្វើឲ្យរឿងដែលកើតឡើងនៅក្នុងពេលនោះត្រឡប់ទៅក្រោយវិញដល់ពេលនោះរឿងអ្វីៗក៏ដោយនឹងសារជាថ្មីឡើងវិញលោកមិនតបប្រកាសជួយនាងតាន់ពេលវេលាដល់ពេលនោះបបដាយើងមិនចិត្តស្រឡាញ់គេគឺបានធ្វើខុសទៅហើយឯចង់យើងធ្វើខុសច្បាប់ឋានលើទៀតឯលេចង់រស់ហើយមែនទេឯចង់ទៅដីកណ្ដាលវិញសុំទោសលោកមិនទោសចេញទៅវិញណាបានហើយគេថាស្រីស្រីធ្វើប្រប្រគ្រោះថ្នាក់ពិតជាមិនខុសមែនឥឡូវឈិនហ្វុងគេចាប់ផ្ដើមធ្វើតាមគម្រោងការរបស់គេក្នុងជំហានទី1កលមកជិញ្វងជាអ្នកគ្រប់ច្បាប់ឋានលើណាប៉ុន្តែឥឡូវនេះព្រោះតែស្នេហាគេពិតជាថ្លាំធំមែនឥឡូវនេះគេលើកចូលក្នុងដំណាក់របស់ទេវតាយាមឋានលើហើយជាកលែងកាន់កាប់របស់ប្រម៉ែពេលដែលជិញ្វងចូលទៅដល់ក្នុងគេឃើញកោពេលវេលាគេស្ទើរតែមិនវិញទៅយីហាឥឡូវគេសម្រេចចិត្តធ្វើឲ្យពេលវេលាត្រឡប់ខាងក្រោយដើម្បីជួយដល់នាងឆាងអឺហេតុដូច្នេះហើយគេក៏មានគម្រោងបង្វិលពេលវេលាត្រឡប់ទៅថ្ងៃទី8កើតខែស្រាប់វិញជាបានជោគជ័យមានតែយើងទេនៅទីនេះចាំទទួលនេះលោកមិនតោះពួកយើងបានចូលក្នុងបានយឺតទៅក្នុងបានថ្ងៃនេះទោះជាអាចចាញ់ធ្វើអីក៏មិនបានដែរអូកាព្រោះជាឱកាសរបស់យើងយើងនៅទីនេះចាំទទួលឆាងអឺលោកមិនតបឈិញគឺលោកទេជួយអស់លោកមិនតបសាងសំណាក់បានសម្រេចរបស់មិនតិចតួចសុំទទួលយកនេះឯងមិនគួរសុំទេលោកមិនតបលោកកំពុងមើលអីនឹងលោកមិនដឹងខ្យល់អីទេមិនដឹងព្រឹទ្ធចារ្យលោកធ្វើស្អីនឹងនេះជាចំណងដៃសម្រាប់លោកណាហេអរគុណណាអរគុណណា
នាងជួយផងហើយអ្វីៗខ្ញុំបាត់ខ្លួនទៅកំណត់មកទូកាហើយតែជាអ្នកជួយដល់ឆាងអើមុនគេទៅអស់វាមុនយើងមួយជំហានទៀតលោកបន្តឈីមហ្វុងនៅតែមិនអស់ចិត្តគេចង់សាករបស់ម្ដងទៀតសុំទោសអ្នកទាំងអស់គ្នាឥឡូវនេះគេចង់ត្រឡប់ទៅថ្ងៃទី8កើតខែស្រាប់ដូចមុនចឹងលោកបន្តពួកយើងបានទៅក្នុងបាទយីទៅក្នុងបាទបើយើងចាច់អញម្ដងទៀតយើងមិនធ្វើមេតបពួកឯងទៀតទេលោកមិនតបជិញ្វងព្រោះទីចាស់មកម្ដងនេះគឺមកជួយអបអរសាទរដល់សំណាក់ខ្ញុំដែលបានសង់រួចមែនទេខ្ញុំសូមអរគុណដល់លោកហើយចំនួនទុកនៅនេះហើយរួចហើយត្រឡប់ទៅវិញទៅចំនួនទុកនៅនេះកុំចង់មកប៉ះខ្ញុំខ្ញុំនឹងថាលោកជាទេវតាលោកមកជួយអបអរដល់ខ្ញុំមែនទេចំនួនដែលយកមកទុកនៅហ្នឹងហើយនេះតើលោកមិនតបចេញហ្វុកគាត់ធ្វើអីហ្នឹងនឹងខ្ញុំក៏មិនដឹងដែរលោកមិនតបចេញហ្វុកខ្ញុំនិយាយច្រើនតើឆ្ងាយតើឆ្ងាយអីយ៉ាគាត់យ៉ាងម៉េចហ្នឹងរឿងអីបានជាគាត់ខឹងខ្លាំងម្ល៉េះនេះគាត់ប្រហែលជាខ្មោចចូលហើយយើងឆាប់ទទួលប្រម៉ាយភ្លាមទៅអេណែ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 សុំអ្នកទាំងពីរកុំរវល់នឹងខ្ញុំបានទេខ្ញុំសូមអង្វរខ្ញុំសូមអង្វរសូមកុំរំខានខ្ញុំអូអ្នកនាងហាចាំមើលលើនេះយ៉ាងម៉េចវិញអូកាជាអ្នកជួយឆាងអឺឈីហ្វុងក៏ចង់ជួយដែរតែទីបំផុតក៏នៅតែយឺតមួយជំហានអីលោកមិនតបឈីហ្វុងលោកមិនអីទេហឺខ្ញុំមិនអីទេតែលោកត្រូវតែមានរឿងជាមួយខ្ញុំខ្ញុំទៅតែសម្លាប់លោកចូលស្លាប់ទៅចង់ជាប្រដាស់ជីតាវានេះប្រាជ័យឲ្យមិនអស់ចិត្តលោកបន្តជិញ្វងមិនអស់ចិត្តក៏ចង់សាករបស់ម្ដងទៀតមិនកើតយើងត្រូវតែមានការប្រុងប្រយ័ត្នឲ្យមែនទេមិនកើតមួយនេះតូចមួយនេះទៅធំបើធ្វើការចុះលោកបន្តលោកមិនតបឈិញ្វងលោកមិនតបឈិញ្វងលឹងតើមានអ្នករំខានយើងទៀតជួយផងនេះគឺជាពេលដែលលោកមិនតបឈិញ្វងយើងមិនចេញធ្វើដែរឆាក់អូនមិនអីទេលោកជាអ្នកណាអីបានជាលោកស្គាល់ឈ្មោះខ្ញុំបងជាមេតបឈិញ្វងទីបំផុតឆាងអឺនៅក្នុងដើមទ្រូងរបស់លោកមេតបឈិញ្វងនេះជាជ័យផលនៃការតស៊ូរបស់គេលោកមេតបឈិញ្វងហាហេតុអីបានជាលោកធ្វើឲ្យគេទាំងអស់គ្នាស្លាប់អស់អញ្ចឹងនេះមិនមែនជារឿងសំណាងល្អទេនេះជាសំណាងអាក្រក់របស់លោកមេតបឈិញ្វងព្រោះតែអំពើថោកទាបរបស់គេប្រមាថក៏ប្រទានទោសដល់គេ
តាមច្បាប់ឋានលើឆាងអឺដឹងថាធ្វើច្បាប់តែឈិនហ្វុងជាអ្នកជួយដល់ខ្លួនក៏ប៉ុន្តែអ្វីដែលគេធ្វើសុទ្ធតែជាខុសពីហើយនេះហើយគេស្អប់ឈិនហ្វុងហើយកាន់តែឆ្លងឱកាសទៅទៀតតាំងពីពេលនោះមកឈិនហ្វុងក៏ស្បត់ថាឈប់ទៅតាមរកឆាងអឺទៀតតែគេមិនស្មានថាអ្វីដែលគេបានស្បត់នោះនឹងធ្វើឱ្យគេខ្លាចទៅជាអជ្រុកនៅពេលថ្ងៃក្រោយបានហើយឥឡូវយើងត្រឡប់ទៅវិញទៅមើលអកូនស្វាតើគេហាត់យុទ្ធសិល្បៈយ៉ាងណាហើយអ្នកប្រងជាពិសាផ្លែឈើស្រស់ស្រស់ខ្ញុំទៅបេះមកអឺឆ្អែតហើយអ្នកនាងទៅស្រួលទេអឺស្រួលខ្លួនណាស់អេពុំធ្វើស្អីនឹងឡារោពួកអាយចំជឿរពើមិនតើពួកអាយដឹងទេឪពុកម្ដាយអាយបញ្ជូនអាយមកទីនេះគឺឲ្យមករៀនយុទ្ធសិល្ប៍ពីយើងហើយដល់ពេលដែលពួកអាយធំឡើងទៅឋានលើជួយបំរើការងារឋានលើហឺស្មានដល់ថាពួកអាយរពើយ៉ាងនេះមួយថ្ងៃមួយថ្ងៃគិតតែពីលេងការពិតគឺអកូនស្មាអីទៅមិនបាននេះគ្រូបាននិយាយហើយតើគ្រូបានស្បត់ជាមួយនឹងគ្រូតាពួកអីហើយគ្រូមិនទទួលកូនចៅដែលមិនមែនជាកូនចៅទេវតាទេតើពួកអីចង់ឲ្យគ្រូទទួលទោសមែននេះអាកូនស្វាឆាប់ទាំងនេះលោកគ្រូលោកគ្រូ
ស្ងាត់ចំមត់អាកូនស្វើឆាប់ចេញពីនេះភ្លាមលោកគ្រូតែនិយាយប្រាប់សិស្សរបស់លោកគ្រូថាបង្ហាត់ពួកគេជាវិជាសិលថ្ងៃក្រោយទៅបំរើនៅឋានលើតារឿងនឹងមែនមែនពិតមែនហើយក៏ប៉ុន្តែឯគ្រាន់តែជាស្វាមួយប៉ុណ្ណោះប៉ុន្តែខ្ញុំដឹងថាឲ្យតែយើងកាត់មកមានក្បាលមានជើងមានដៃមានពោះវៀនមានពោះតាំងក៏អាចខ្លះទៅជាទេវតាបានដែរហេតុអីខ្ញុំមិនអាចធ្វើជាទេវតាស្វាបានមែនហើយលោកគ្រូពុកម្ដាយខ្ញុំក៏និយាយថាកាលពីមុនគាត់ជាសត្វតូដែលសត្វតែគាត់ខំតាសិលបានជាខ្លះជាទេវតាតូមែនហើយគ្រូទេតែគ្រូបានស្បាត់រួចហើយបើសិនជាគ្រូធ្វើខុសគ្រូនឹងទទួលទោសតាមច្បាប់ឋានលើមែនហើយខ្ញុំគ្មានឪពុកម្ដាយដោះលើដុំថ្មមែនអញ្ចឹងលោកគ្រូប្រាប់មើលដុំថ្មដុំមកពីណាដែរគឺមេឃអីជាអ្នកបង្កើតមកអញ្ចឹងទេវតាពុកធរណីម្ដាយថាខ្ញុំសុំជាសិលលោកគ្រូទេមែនហើយមេឃធរណីធំជាងទេវតាទៅទៀតបើជារៀននៅឋានកណ្ដាលសែនពុកខ្ញុំជាទេវតាជាងក្រៅមួយឆ្នាំម្ដងតែគេគោរពមេឃធរណីច្រើនជាងអគុណស្វាពាក្យទាំងប្រព័ន្ធបាត់នេះតើនរណាជាអ្នកបង្ហាត់អីអត់ទេខ្ញុំតែងលើគេថាតែស្ដាប់គេនិយាយហើយខ្លួនឯងក៏គិតគិតខ្លះតែអូធម្មជាតិបានបង្កើតមនុស្សលោកសូរិយាចន្ទ្រាបានបង្កើតស្វាហើយសត្វស្វាក៏ដូចជាមនុស្សលោកដែរមានប្រាជ្ញាមានវិញ្ញាណដូចតែគ្នាការពុតឲ្យរត់រសាចំហើយសូរិយាចន្ទ្រាគឺជាសត្វស្វាដ៏ឆ្លៀសវៃតើលោកគ្រូលោកគ្រូប្រំទទួលអកូនស្វាជាកូនសហាយមែនទេលោកគ្រូសុំទទួលកូនស្វាដែរបានបានសុំថ្វាយបង្គំលោកគ្រូឥឡូវនេះឯងជាសិស្សរបស់យើងយើងឲ្យប្រើឈ្មោះមួយទៀតឯងគឺជាសត្វស្វាបានន័យថាឯងត្រូវប្រតិកូសុនតកូសុនលោកគ្រូសត្វស្វាមានតកូសុនចេះឈ្មោះអីទៅសិស្សរបស់យើងមានច្រើនណាស់បើនិយាយពីឋានៈនិងអាយុហើយរហូតមកដល់រូបឯនេះគឺជាសិស្សម្នាក់ដែលមកក្រោយគេបងអស់ហេតុនេះហើយយើងចង់ឲ្យប្រើឈ្មោះអ៊ូនេះយើងហៅឲ្យទៅសុនអ៊ូខុងចុះអាចារ្យអាចារ្យខ្ញុំមានឈ្មោះហើយវិជាសិលហាត់ហើយហាត់ទៀតវិជាសិលហាត់ហើយហាត់ទៀតកុំពីធោយល់ហើយត្រូវស្វែងយល់ទៀតកុំពីធោយល់ហើយត្រូវស្វែងយល់ទៀតសៃកោតោយឺនយឺនដៅយោចោសៃសៃឈីអ៊ីងអ៊ីងកោចោបាចុងចោវិជាផ្លាត់ទឹកសៃសៃឈីឈិលេកលោយងយងមកកោកោអ
ីឆាប់លុបទៅគាត់គ្រប់បន្ទុកណាគុនស្វាននៅក្នុងសាលារៀនយុទ្ធសិលគ្រាន់តែមួយប្រព្រឹត្តភ្នែកសោះ6ខែកន្លងផុតទៅហើយនេះគឺជាពេលវេលាដែលវាសប្បាយចិត្តបំផុតក្នុងមួយជីវិតវាគេនឹងពនាមផ្លិតដែករាប់អានគ្នាជាបងប្អូនធរទៅហើយហើយទើបជាយល់សោះក៏ហនុមានក៏នឹកស្មានម្ដងថាគ្រោះថ្នាក់វានឹងកើតឡើងកំពុងតែរង់ចាំវាសោកគ្រូគ្រូពួកឯងនៅទីនេះយូរហើយគ្រូបានផ្ដាំពួកឯងថាត្រូវហាត់វិជ្ជាសម្រាប់ខ្លួនឯងដល់ពួកឯងធំនឹងធ្វើការនៅឋានលើឥឡូវពួកឯងហាត់បានយ៉ាងម៉េចហើយហើយមានអ្នកណាចង់សម្ដែងឲ្យពួកគេមើលទេខ្ញុំគ្រូអាយ៉ាលោកគ្រូយ៉ាងលោកគ្រូបាទឥឡូវអង្គុយសិនមកអូខុងមិនក៏ឯងនៅស្ងៀមចឹងលោកគ្រូខ្ញុំមិនទាន់ជ្រើសរើសវិជ្ជាគុណសម្រាប់ខ្ញុំហាត់ទេចាំមិនសិតវិជ្ជារបស់គ្រូមានច្រើនណាស់ពិតជាគ្មានវិជ្ជាណាសម្រាប់អាយទេបានអាយប្រាប់យើងមើលអាយចង់ហាត់វិជ្ជាអីយើងនឹងមកហាត់អាយភ្លាមលោកគ្រូខ្ញុំចង់ហាត់វិជ្ជាសិលជីវិតអមតៈលោកគ្រូសូមលោកគ្រូជួយបង្ហាត់ខ្ញុំផងបានទេថ្មីត្បិតតែសត្វស្វាសบายមែនតែថ្ងៃណាមួយគង់តែចាស់គង់តែឈឺគង់តែស្លាប់ក្រោយពេលខ្ញុំស្លាប់ទៅខ្ញុំអាចត្រឡប់ទៅជួបគុណចាស់ខ្ញុំនៅភ្នំបាក់កោនិងបងប្អូនខ្ញុំលោវិជាសិលអមតៈមិនមែនជាវិជាធម្មតាទេពីព្រោះវាមានការប្រែប្រួលច្រើនរួមផ្សំនឹងបញ្ញារបស់ឯងផងនៅពេលដែលហាត់សម្រេចបាននឹងធ្វើឲ្យរំជើបរំជួលដល់ឋានលើហេតុដូច្នេះហើយអ្នកដែលហាត់វិជានេះត្រូវឆ្លងកាត់គ្រោះថ្នាក់និងការជួយចាប់គ្រប់បែបយ៉ាងខ្ញុំមិនខ្លាចគ្រោះថ្នាក់អីទេលោកគ្រូជួយបង្ហាត់ខ្ញុំផងបានទេបាទយើងប្រាប់ឲ្យចុកអ្វីដែលហាត់ថាគ្រោះថ្នាក់បែបយ៉ាងបើសិនជាយើងចង់ហាត់វិជាអមតៈនោះឋានលើនឹងបញ្ជាព្រះរន្ទះឲ្យមកបាញ់ឯងដោយព្រះអង្គយករន្ទះនោះមកបាញ់ឯងឲ្យស្លាប់បើសិនជាឯងចង់ហាត់ដាច់ខាតឯងនឹងត្រូវតែបាញ់គ្រប់49ដងមិនយ៉ាងវិទិតបើឯងគេចផុតពីគ្រោះថ្នាក់រន្ទះបាញ់ថាលើនឹងមិនជួយខ្ចប់ជុំឲ្យមកធ្វើបាបឯងទៀតខ្ចប់នឹងមិនត្រឹមតែសាហាវហើយតិចគឺឈឺទាំងក្នុងឈឺទាំងក្រៅដាច់ដាច់ដាច់ជួយដាច់ក្បត់ឈឺចាប់រកអ្វីព្រួយពុំបានទោះជាឯងឆ្លងផុតពីដំណាក់ទី2ក៏ដោយថាលើនឹងមិនជួនទេវតាព្រះអគ្គីឲ្យមកដុតឯងហើយភ្លើងនោះនឹងឆេះនៅជុំវិញខ្លួនឯងហើយឯងនឹងខ្លាចទៅជាភេទសុបិនតែឯងមានវិជ្ជាសិលរាប់ពាន់ឆ្នាំក៏ដោយក៏ឯងខ្លាចទៅជាភេទដែរលោកគ្រូឈប់និយាយទៅទៅវាឈប់ហាត់ហើយមែនហើយអូខុងកុំហាត់ទៅជាអមតៈអីម្យ៉ាងទៀតជានៅក្មេងមិនងាយចាស់ទេណាមែនហើយមែនហើយពួកយើងនៅក្មេងមិនងាយស្លាប់ទេចាំដល់ពេលយើងស្លាប់ចាំគិតទៀតទៅមែនហើយអូខុងកុំរៀនអីណាគេទាំងអស់គ្នាមិនរៀនផងឯងរៀនធ្វើអីរៀនវិជ្ជាសិលអីផ្សេងទៅ
ចូលមកលោកគ្រូយើងដឹងថាអីប្រកាសចាំមកលោកគ្រូខ្ញុំគិតច្បាស់ហើយទោះជាលំបាកយ៉ាងណាខ្ញុំត្រូវតែហាត់វិជ្ជាអមតៈនេះឲ្យបានអឯងគឺជាសត្វស្វាកើតដោយសូរិយាចន្ទ្រាមេធរណីឯងប្រកាសជាមានគំនិតខុសពីធម្មតាថ្ងៃក្រោយជួបប្រទះនឹងវាសនាក៏មិនធម្មតាដែរបានហើយគ្រូនឹងបង្ហាត់ឯងឲ្យចេះអរគុណលោកគ្រូអរគុណលោកគ្រូអមតៈជាវិជ្ជាសិលធ្វើផ្អើលឋានលើឋានកណ្ដាលនឹងពួកបិសាចដូច្នេះគ្រូមិនធម្មតាហាត់ឯងទេមានតែគ្រូតៃទើបអាចបង្ហាត់ឯងបានអញ្ចឹងជីតាលោកគ្រូនៅឯណាក៏នៅឯណាដែរស្អែកឯងកុំទៅដឹងទេលោកគ្រូទីនេះជាកន្លែងណានេះគេហៅថាឋានមើលកិច្ចឋានមើលកិច្ចមើលកិច្ចគឺជាឋានមួយនៅកណ្ដាលរវាងឋានលើនិងឋានកណ្ដាលហើយនៅទីនេះមានស្ថានភាពខុសពីធម្មតាពេលនេះឯងឈ្មោះមិនទឹកទៀតឯងកុំទៅយល់ទេចង់ហាត់វិជាសិទ្ធអមតៈមិនត្រឹមតែពឹងលើការតស៊ូខ្លួនឯងទេដែលជាពិសេសគឺត្រូវពឹងទៅលើវាសនារបស់ខ្លួនឯងទៀតគ្រូថានៅណាគ្រូថាគឺជាឯងហើយគឺខ្លួនខ្ញុំអូខុកថ្ងៃក្រោយយ៉ាងម៉េចនោះគឺពឹងលើខ្លួនឯងហើយឯងយល់ហើយណាជិះជ្រៃដីកុំខ្លាចអីស្ដាប់បាននេះស្ដាប់បានហើយលោកគ្រូជួយផងជួយផងជួយផងអូកូនប្រាប់ជិះជ្រៃភ្នែកមែនហើយវាជិះជ្រៃភ្នែកបបាំងខ្លួនសម្ដីមហាតរិទ្ធអាខ្លាំងខ្មុំយើងនេះណែតាមយើងមកពេលវេលាមួយឆ្នាំមួយឆ្នាំកន្លងផុតទៅហើយលោកតាហ្វូថៃមានអាយុ130ឆ្នាំទៅហើយប៉ុន្តែជារៀងរាល់ថ្ងៃគាត់តែតែនឹកឃើញដល់អ៊ូខុងគាត់ប្រើវិជាសិលមើលសកម្មភាពរបស់អ៊ូខុងគ្មានពេលទំនេរទេចំណែកអ៊ូខុងអ៊ូខុងតូចបានខ្លាចទៅជាអ៊ូខុងធំហើយចូលអ៊ូខុងយ៉ាងណាខ្នេះមកចាប់យកមកបណ្ដាប់ដៃអ៊ូខុងយើងឥឡូវនេះមានកម្លាំងគ្រប់គ្រាន់ហើយយើងមានមហិទ្ធិឫទ្ធិខ្លាំងខ្លាអស្ចារ្យណាស់
ទៅស្អីពួកវាមើលបាយអូយកុំស្អីសម្បាសម្ពុទ្ធិអំមាញ់មិញពួកខ្មោចទៅនោះស្រីយំមនុស្សជំនឿឯកាឡើងទេបាញ់ជាភ្នាក់ផ្អើលយ៉ាងនេះព្រលឹងខ្មោចទាំងឡាយស្រីយំប្រកាសជាមាននរណាម្នាក់នៅឋានកណ្ដាលក្រេបយកជំខ ாய் សុរិយាច័ន្ទព្រាមមេធរនីហាត់សម្ដែងយុទ្ធសិលធ្វើឲ្យរំជើបជួលផែនដីធ្វើឲ្យខ្មោចនឹងព្រៃភ័យខ្លាចសូមឲ្យគេមិនជាព្រាអាក្រក់ទៅចុះបើមិនចឹងឋានលើឋានក្រោមមានគ្រោះថ្នាក់ដូចគ្នាសំទោសតើឯងនៅទីនេះធ្វើអីអសំទោសតើលោកគ្រូហ្វូថៃក៏នៅនឹងទេអូអាចជិនណាអើលោកគ្រូយើងធ្វើអីអីគ្រូរបស់លោកលោកជិនណាយើងសួរឯងជិនណាឯងបែរសួរយើងជិនណាទៅវិញយើងសួរឯងជិនណាខ្ញុំសុនអ៊ូខុងណាកាប់ពត់ឯងគឺអស្វាទេស្លាប់លោកជិនណាយូជាទេវតារាត្រីណាទេវតារាត្រីបបោតោបបោតោមិនខ្លាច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 ឥឡូវត្រឡប់មកវិញវាបាយគ្នា50ឆ្នាំមកអូយចាំបាយគ្នាយូរអត់មានវិញអូមែនកាស្មៅមែនវិញឈិនណាអីយ៉ាមិនក៏ឆាប់ភ្លេចយើងម្ល៉េះយើងគឺជាកូនអ្នកតាធរណីណាមែនតែដឹងកូនអ្នកតាធរណីអូយអូយស្លាញ់ណាកូនអ្នកតាធរណីកូនធរណីកូនធរណីកូនស្លាញ់ណាក្នុងឯងវាជាកូនអ្នកតាចក្រានវាជាកូនអ្នកតាចក្រានកូនអ្នកតាចក្រានហ្នឹងឯងកូនអ្នកតាចក្រានហេចាយជាណាជាណាតាយឹមភីចុះបងឯងជាណាដែរយឹមស្គាល់អីនេះឯងទៅបាត់យឹមមកដល់អូមកដល់ហើយជឿសសបងសបងនេះនិយាយចឹងលបងគូនឹងនាងផ្លាត់ដៃទៅណាដែរអឺអឺនេះអឺអឺនេះនេះគេពីអ្នកនោះពិតជាវិវរធំហើយពេលណាឯងទៅផុតមិនយូរប្រមាណពីអ្នកនោះក៏លួចស្រឡាញ់គ្នាទីបំផុតក៏ពោះធំទៀតផងឯងដឹងទេលោកគ្រូដឹងហើយខឹងសម្បើមណាស់ទីបំផុតលោកគ្រូក៏មិនឲ្យពួកគេចេញពីសាលានឹងនឹងហើយយើងខាន់ជួបពួកគេយូរហើយលោកថាពួកគេរៀបការមានកូនមួយកូននោះឈ្មោះកុមារទិព្វក្រហមមិនតែដឹងអី
កាពួកគេនៅក្មេងអាសាឆ្លោះគ្នាណាណាមែនទេអូហ្នឹងហើយហ្នឹងហើយវាប្រកែកជាងគេហ្នឹងអូណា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 ឯងហាត់សម្រាប់វិជាសិលអមតៈឲ្យមិនណែហ៎ហេចាំបាច់សួរគេមិនចេះចាស់នេះហ្នឹងហើយចំណែកពួកយើងចោលហើយឯងនៅក្មេងលហកមែនហើយឯងហាត់សម្រាប់យុទ្ធសិលជីវិតអមតៈបានយ៉ាងណាហើយខ្ញុំមិនដឹងហ្នឹងហើយហ្នឹងហើយខ្ញុំមិនដែរស្លាប់ទេអញ្ចឹងក៏ប៉ុន្តែខ្ញុំចេះប្រែកលា72យ៉ាងណែអូ72យ៉ាងហ៎ហើយយកប្រែកលាស៊ីប៉ុនប្រែកចុះស៊ីប៉ុនអូចាំមើលណាហិតអូហូយើងគឺជាស្ដេចស្វានៅភ្នំបាកកឈ្មោះយើងសុងអ៊ូខុងយើងប្រែកលាភ្លាមយេអូយយ៉ាងណែទៅជាបងទៅជាបងឯងអូយ៉ាងអូយ៉ាងអាយ៉ាអូចាំមើលដល់អីហើយយើងស្ដេចស្វានៅភ្នំបាកកឈ្មោះសុងអ៊ូខុងប្រែកលាភ្លាមអូយទៅជាខាងស្លាប់អូចុះបងបងទាំងអស់អូចាំថាតាមយើងល្អ1 2 3ស្ដេចស្វានៅភ្នំបាកកឈ្មោះហៅថាសុងអ៊ូខុងប្រែកលាភ្លាមអូអូចាំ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 មួយដំណងខខអស់យ៉ាពួកអីចាំចាំទៀតមិនពួកអីចំណាននេះទៅហើយយើងមិនតាន់បង្ហាត់វិជាអីឲ្យពួកអីទាំងអស់គ្នានឹងចេះប្រែកលាភុងហើឥឡូវវិជាប្រែកលាទាំងអស់នោះពួកអីបានរៀនទៅហើយពួកអីចាំជិះផ្ដាស់មិនអីយ៉ាចាំដូចលោកដូចនេះជាងដូចរបស់ដូចមែនព្រោះថាខោបៃគុកអូវាមកបៃគុកទៀតអូស្អាតបៃរបស់ឯងដាក់កម្មបៃរបស់ឯងបៃបៃបៃគុកទេអូខុងលោកគ្រូយើងមកហាត់វិជាសិលឯងសម្រាប់ឯងដើរបង្អួតគេហ៎មែនទេសុំទោសលោកគ្រូសឹកខោឯងលោកគ្រូគឺគ្មានចេតនាទេដល់លោកគ្រូគឺគ្មានចេតនាទេខ្ញុំភ័យទោសផងនៅលោកគ្រូក្រោកឡើងបាទឥឡូវឯងហាត់សម្រាប់វិជាប្រែកលា72យ៉ាងហើយដូច្នេះគ្រូគ្មានអីបង្រៀនអីទៀតទេឯងទៅវិញចុះហ៎អើខ្ញុំតានេះនេះផ្ទះខ្ញុំឯងតាឯងត្រឡប់ទៅភ្នំបាកកចុះប៉ុន្តែគ្រូមានរឿងមួយចង់និយាយប្រាប់ឯងអីហើយតាមពិតឯងគឺជាដុំថ្មមកដុកមានចរិតរឹងរូសខ្លាំងណាស់តាមពិតយើងមិនគួរបង្ហាត់វិជាអមតៈដល់រូបឯងទេក៏ប៉ុន្តែដោយសារតែឯងអង្វរយើងទើបយើងបង្ហាត់ឯងឯងត្រូវតែប្រយ័ត្នប្រយែងខ្លួនផងខ្ញុំដឹងម្យ៉ាងទៀតឯងកុំប្រាប់គេថាយើងគឺជាគ្រូរបស់ឯងបើមិនដូច្នេះទេយើងមិនអត់អន់ឯងឯខិតខ្ញុំដឹងហើយឯងទៅជួសូមលោកគ្រូអ្នកបានសុខសុខតោបានសុខសុខតោបានសុខលោកគ្រូខ្ញុំលេសសិនចាំសិនអូអីមិនក៏លោកគ្រូខកខ្ញុំមុនតិចគ្រូប្រាប់អីហើយគ្រូចង់បង្ហាត់ឯងឲ្យប្រើវិជ្ជាក្រាប់ខ្លួនក្លាប់ខ្លួនម្ដងមានចំនួន 18,000 យូរ 18,000 យូរយុទ្ធសិលក្លាប់ខ្លួនយុទ្ធសិលក្លាប់ខ្លួន
យុទ្ធសិលកឡាខ្លួនទីបំផុតអ៊ូខុងបានសម្រេចនូវវិជាសិលជាច្រើនហើយតាំងពីអ៊ូខុងដោះចេញពីដុំថ្មមកមានអាយុ304ឆ្នាំទៅហើយរីឯបញ្ជីស្លាប់នោះនៅក្នុងស្រុកយូមរីក៏ត្រូវស្លាប់ទៅតាមការកំណត់ដែរគឺគេនិយាយថាស្ដេចយូមរីឲ្យអ្នកណាស្លាប់នៅនេះត្រូវទៅស្លាប់ចំណែកអ៊ូខុងតើអាចគេចផុតពីសេចក្តីស្លាប់បានឬអត់ក្បាលគោនោះពលិមផ្លិតដៃពេលដែលធំឡើងនឹងជួបប្រទះនឹងរឿងអ្វីខ្លះសូមអញ្ជើញទស្សនាភាពបន្តទៀតI'm done.